ពីដំរីសានទីភ្នាក់ងារព័ត៌មានផ្លូវការកូរ៉េខាងជើងកាសេអិនអេបានផ្សាយឲ្យដឹងថាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែកក្កដាលោកស្រីឈូស៊ុនហ៊ួយរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េនឹងទៅបំពេញទស្សនកិច្ចផ្លូវការនៅរុស្ស៊ីជាទស្សនកិច្ចធ្វើឡើងទៅតាមការអញ្ជើញពីលោកប្រមុខការទូតរុស្ស៊ីសេហ្គីឡាវរ៉ូវ កត្តាមੌតត្រំពេលនេះមិនទាន់មានការបញ្ជាក់លំអិតណាមួយស្ដីពីកម្មវិធីនៃទស្សនកិច្ចនឹងថាតារដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងនឹងត្រូវទៅជួបថ្នាក់ដឹកនាំរុស្ស៊ីណាខ្លះទីយ៉ាងណាក៏ដោយគេសង្កេតឃើញថាទំនិញទំនងរវាងរុស្ស៊ីនិងកូរ៉េខាងជើងកាន់តែស្អិតរមួតលែងលះលៀមទៀតហើយជាពិសេសបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបានទៅជួបលោកពូទីននៅឯទីក្រុង Vladivostok កាលពីខែកញ្ញាឆ្នាំ2023 ហើយប្រហែលខែមកនេះមន្ត្រីជាន់ខ្ពស់រុស្ស៊ីច្រើនអ្នកបានធ្វើដំណើរទៅទីក្រុងខ្ញុងយ៉ាងដែលគេជឿថាគឺទៅដើម្បីនិយាយអំពីផែនការយកអាវុធកូរ៉េខាងជើងទៅធ្វើសង្គ្រាមនៅអ៊ុយក្រែនយ៉ាងណាមិញកាលពីដើមខែមករានេះសេតវិមានអាមេរិកបានចោទថាកូរ៉េខាងជើងបានប្រគល់មីស៊ីលបាលីស្ទិកជាច្រើនគ្រាប់ព្រមទាំងប្រព័ន្ធបាញ់ផ្លោងផေါងទៅឲ្យកងទ័ពរុស្ស៊ីផ្អែកតាមមន្ត្រីអាមេរិកដដែលមីស៊ីលកូរ៉េខាងជើងដែលអាចរត់បានចម្ងាយឆ្ងាយ900 គីឡូម៉ែត្រត្រូវបានរុស្ស៊ីយកទៅប្រា ruci ហើយដើម្បីបាញ់ប្លោងទៅលើអ៊ុយក្រែន ការខ bon bon ិតចូលជិតគ្នានៃផ្នែកយោធារវាងរុស្ស៊ីនិងកូរ៉េខាងជើងនេះបានធ្វើឲ្យអាមេរិកនិងកូរ៉េខាងត្បូងមានការព្រួយបារម្ភជាខ្លាំងនៅខែតុលាឆ្នាំ2023សហរដ្ឋអាមេរិកបានអះអាងថាកូរ៉េខាងជើងបានបញ្ជូនសម្ភារៈយោធានិងគ្រាប់កាំភ្លើងចំនួន1000កុងតឺន័រទៅឲ្យរុស្ស៊ីចំណែកកូរ៉េខាងត្បូងវិញបានអះអាងដែរថាគេមានភ័ស្តុតាងច្បាស់ច្បាស់បញ្ជាក់ថាកូរ៉េខាងជើងបានប្រគល់គ្រាប់កាំភ្លើងត្បាល់ជាង1លានគ្រាប់ទៅឲ្យរុស្ស៊ីជាថ្មី ការជួយពីរុស្ស៊ីនៅក្នុងផ្នែកបញ្ច័យកាវិជាបងអស់ផ្កាយរណបកាលពីចុងឆ្នាំ2023កូរ៉េខាងជើងបានបានបញ្ះបងអស់បានជូកជែងនៅផ្កាយរណបយុធាឆ្លប់យកការរបស់ខ្លួនបន្ទាប់ពីបានបរាជ័យចំនួនពីរលើកគូកាត់សម្កល់ដែលថាគេសង្កេតឃើញថាកូរ៉េខាងជើងបានបញ្ចេញរកខែងរ៉ែងកាន់តែខ្លាំងមួយរយៈចុងក្រោយនេះ បែបប្រហែលជាសបាយចិត្តដោយសារខ្លួនមានតំណែងតំណងស្និទ្ធស្នាលជាមួយនឹងរុស្ស៊ីក្រោយពីបានធ្វើសមយុទ្ធយោធាបាញ់គ្រាប់ពឹតកៀកបំផុតនឹងកោះមួយរបស់កូរ៉េខាងត្បូងនៅថ្ងៃអាទិត្យទី14មករាកូរ៉េខាងជើងបានបាញ់មីស៊ីលបាលីស្ទិកមួយគ្រាប់ថែមទៀតចូលទៅក្នុងសមរត្យជប៉ុនមិនត្រឹមតែប៉ុណ្ណោះទេមេដឹកនាំផ្ដាច់ការគីមជុងអ៊ុនបានប្រកាសចាត់ទុកថាកូរ៉េខាងត្បូងគឺជាសត្រូវដ៏ធំមួយរបស់កូរ៉េខាងជើង